ឃើញសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងណែនាំអំពីឧបករណ៍ជីងជីងថ្លឹងហ្គាសមូភេតនេះប្រចិនតែបងសម្រាប់បងប្អូនជីងជាងវាទៅថ្លឹងហ្គាសទូតកោថ្លឹងហ្គាសសញ្ជាតិសម្រាប់ចូលអីអានេះវាមិនសូវល្អហ្មងទេប៉ុន្តែយើងអាចប្រើបានពីអានេះថាឃ្លីងអញ្ចឹងជីងហងត្រីបាទជីងតាមពិតយើងថ្លឹងហ្គាសយើងថ្លឹងមួយជីងថងត្រីក៏បានដែរប៉ុន្តែគាត់យើងពិបាកមើលបន្តិចបើយើងថ្លឹងមួយជីងអូតូវាស្រួលមើលអញ្ចឹងអានេះជីងថងត្រីយើងជីងធម្មតាអញ្ចឹងយើងអាចមើលមកបើថាយើងចេះមើលយើងមើលយើងកំណត់មើលវាអត់ធ្វើជាលះម៉ានេះបើពិសាភ្នែកយើងវាលំអៀងបងនេះជីងនេះជីងឌីជីថលយើងដាក់មកត្រូវហ្មងអញ្ចឹងអានេះវាមានជាមួយខាំពីរខាំបីខាំអញ្ចឹងទៅប៉ុន្តែយើងបញ្ចូលស្ដាយយើងចូលគិតជាក្រាមសម្រាប់ទូទៅកោបមិនសិនជាដូចគ្នានេះគឺជាក្រាមដែរប្រហែល100ក្រាមយើងមើល sticker សិនជាថាមក100ក្រាមវាមាន400ក្រាម150ក្រាមអញ្ចឹងសម្រាប់ទូទៅកោ50ក្រាម57ក្រាម60ក្រាមអីនេះយើងបើកមកយើង unboxing នេះប្រភេទជីងនេះជីងទៅណែនាំណែនាំគេបងមានលទ្ធភាពទិញជីងជីងមួយទៀតស្រួលថ្ងៃជីងនេះវាទូថ្លៃមែនប៉ុន្តែវាជាអាចត្រង់ចាស់បានវាត្រង់កាឡានតាមសញ្ជាតិហ្គាសតកហ្នឹងវាអត់អូតូបិទមានតែយើងអង្គុយមើលអង្គុយបិទបានសុវត្ថិភាពអញ្ចឹងអានេះនេះកាអញ្ចឹងទៅក្នុងនេះយើងដាក់ថ្ម9វ៉ុលទៅក្រោមមកថ្មចូលមកខ្ញុំដែរអញ្ចឹងខ្ញុំដាក់បន្តិចហើយខ្ញុំព្យាបណាថតចូលហើយខាងណាចេះជិះយើងដាក់ចូលហ្នឹងចេះចូលហើយបាទចូលវិញមកយើងទៅថ្លឹងកាថ្លឹងអីសម្រាប់ចូលថ្ងៃស្រួលមានដាក់ឡើងដើរវិញមកតោះមកយើងយកនេះខ្ញុំដាក់ថ្លឹងមកយកហ្គាសដាក់ថ្លឹងឡើងក៏ Q ក្រហមជួយបិទបើកបើកឃើញលេខហើយវា scale យើងអញ្ចឹងនៅនេះអញ្ចឹងអានេះវា 0.010 ក្រាមអញ្ចឹងវាអត់ស្មើអញ្ចឹងយើងអាចចុចវាស្មើវិញបានជានេះមកនេះយើងសង្កេតឲ្យវា0 0000ចេះហើយចាំយើងដាក់ថ្លឹងហើយអានេះគេអាចបើកភ្លឺវាបានហើយអានេះយើងដាក់ script ហើយនេះយើងគិតជានេះ IBS គិតជា QZ លេខទុយទុយហើយនេះគិតជាក្រាមនេះគ្នាដែរឡើងលើចុះក្រោមគ្នាប៉ះនេះយើងស្ដាប់យើងថ្លឹងយើងគិតជាក្រាមមកស្រួលអញ្ចឹងយើងអាចថ្លឹងបានហើយយើងយកហ្គាសមកដាក់មកនេះចង់ដឹងអានេះតែប៉ិតគេបញ្ចូលគេដាក់កាប់តែខ្ញុំថ្លឹងអញ្ចឹងខ្ញុំដាក់ឲ្យមើលខ្ញុំដាក់ពីលើចឹងយើងមើលជាក់ស្ដែង 6.830 ក្រាមអញ្ចឹងមកទូតកោវាឡើងចុះឡើងចុះដោយសារវានឹងកើទូតកោយើងអាចបញ្ចូលត្រឹមតាម sticker ទូតកោបើទូតកោនឹងដាក់57ក្រាមយើងដាក់57ក្រាមមកចឹងអានេះក្រាមចុងកតុយនេះ30ក្រាមនេះ830ក្រាម
អញ្ចឹង1000ក្រាមវាស្មើនឹងគីឡូចានេះ6គីឡូវាស្មើ6000ក្រាមជាងយើង 6.25 ហើយយើងពេលយើងបញ្ចូលយើងដកតាមនឹងមកដកតាមជាក់ស្ដែងមកអានេះអូម៉ាយហើយយើងចុចពីពុបទៅ0អស់លីងទៅ0អញ្ចឹងទៅ0ហ្នឹងមានន័យថាតម្ងន់វាជាក់ស្ដែងតែអត់ដាក់អញ្ចឹងបើយើងពេលយើងដកចេញវាលេខហ្នឹងវាឃើញវាឃើញដក6គីឡូអញ្ចឹងអត់មានអីក៏វាដកដែរអញ្ចឹងបើយើងដាក់ចូលវិញវា0យើងដាក់ចូលវិញ0អញ្ចឹងបើយើងចង់ដឹងថាឲ្យវាកម្រិតវាស្មើគ្នាយើងត្រូវទី1យើងកំដត់ដាក់អង្កាចូលយើងត្រូវ10000នាឡិកាសិនហើយយើងដាក់អីលើនាឡិកាយើងចុចពីពុបឲ្យវាស្កែត0អស់សិនបាទយើង0ឯងជីកបាត់មកបើកវិញមកវា0អត់0បើកភ្លឺមកភ្លឺអញ្ចឹងយើងអាចដាក់ថ្លឹងបានណាអូម៉ាដុំសាប៊ូនេះប្រហែលក្រាមចង់ដឹងដុំសាប៊ូនេះគេដាក់15ក្រាមឯងចង់ដឹងវាស្កាត់អត់អត់0អត់ទៅ15ក្រាមនេះ15ក្រាមអញ្ចឹងមនេះ215អញ្ចឹងអានេះលេខ15ក្រាមអញ្ចឹងម្ដុំនេះស្មើនឹង15ក្រាមអញ្ចឹងយើងមើលស្មើ15ក្រាមមែនអត់នេះ15ក្រាមបាទអញ្ចឹងជីងស្កាត់អញ្ចឹងក្រាមវាយើងមើលលេខកតុយពីខ្ទង់នេះចាំបើទូតកោយើងមើលលេខកតុយពីខ្ទង់នេះនេះវាខ្សែវាដាក់លើអញ្ចឹងបើយើងបញ្ចូលយើងដាក់ឲ្យវាស្មើចឹងមកស្រួលនេះស្រួលមិនធន់សូននេះនេះយើងកុំឲ្យមានអីនៅលើនេះព្រោះលើនេះវាតិចតិចវាគិតក្រាមមានវាស្ក្រិតចឹងអញ្ចឹងប្លង់ត្រីអញ្ចឹងពូឃីវមិញជីងទាំងត្រីមិញចឹងអត់ដឹងថាប្រមាណឲ្យច្បាស់ទេចឹងអូម៉ាថាយើងមានកំប៉ុងកាសអូម៉ាកំប៉ុងកាសតិចតួចយើងអាចដាក់មកដាក់ផ្លិបមកហើយយើងបញ្ចូលទៅអានេះប្រមាណក្រាមអានេះ345ក្រាមចឹងតុយវា345ក្រាមបើយើងចង់បញ្ចូល45ក្រាមយើងប្រឡេងកាសអស់ទៅដកសល់300ទៅ300ក្រាមបាទចឹងវាស្កាត់ចឹងដែរយើងដកវិញ00បាទចឹងអញ្ចឹងប្រភេទនេះក៏នេះដែរឲ្យតែយើងចេះប្រើបើអញ្ចឹង digital មួយប្រភេទទៀតវាមានវ៉ានវាមានវ៉ាននេះលកាហ្នឹងយើងអាចបាត់បាក់នេះលកាហើយយើងដឹងថាយើងផ្សេងបញ្ចូលនៅសមអាកាមបើថាអូម៉ាថាយើងសិតលើតេឡេនេះយើងសិតលើនាឡិកានេះថាឲ្យបញ្ចូលទៅអស់ទៅ50ក្រាមអញ្ចឹងពេលដល់50ក្រាមវាបិទអូតូតែនេះអត់ទេអានេះយើងបញ្ចូល manual មានថាយើងបញ្ចូលដោយដៃយើងបញ្ចូលដោយដៃអឺយើងបញ្ចូលទៅម៉ាកាមអស់ប៉ុណ្ណឹងក្រាមប៉ុណ្ណាអានេះតួនាទីមួយយើងដឹងថាអស់ប្រហែលក្រាមចេញពីធុងកាសយើងអញ្ចឹងនាឡិកានេះតើយើងមើលជាលេដែរវាអត់មានអូតូកាត់ផ្ដាច់ទេណាអញ្ចឹងយើងមូលវ៉ានយើងទៅមូលវ៉ាននាឡិកាយើងថាអស់ប្រមាណយើងមើលតនិចមើលលេខ digital នៅលើអញ្ចឹងហ្នឹងទៅឃើញហ្នឹងថាយើងចង់ដាក់5ក្រាមដាក់5ក្រាមមូលអញ្ចឹងអស់5ក្រាមយើងបិទវ៉ានយើងទៅហើយវាអត់អូតូទេតែក៏វាសក្តិឈៀងអញ្ចឹងមួយនេះដែរអញ្ចឹងនេះអញ្ចឹងមួយនេះយើងថាបិទអញ្ចឹងវាសក្តិដូចគ្នាយើងអត់ចេះមើលយើងពិបាកមើលអូតនិចវាឃើញនេះអត់មានក្រាមទេមានមួយខាំយូរបងហើយខាំ2ខាំ3ខាំ4 5ខាំអញ្ចឹងណា
ចឹងបើយើងចង់បញ្ចូលទូទឹកកកអត់ដល់ខាំទេដល់ត្រឹមក្រាមអស់ប្រហែលជា60ក្រាម70ក្រាមអីចឹងតែបើយើងបញ្ចូលហ្គាសម៉ាស៊ីនជាក់អាហ្នឹងអាចដល់កន្លះគីឡូ1គីឡូហើយយើងអាចមាន sticker វា100ក្រាមបាត់កាមហ្នឹងបើយើងចង់បញ្ចូលតាមស្តង់ដាតាមស្តង់ដាក្រុមហ៊ុនម្ដងហ្នឹងស្តង់ដាម៉ាស៊ីនហ្នឹងអស់ប្រហែលក្រាមអញ្ចឹងយើងអាចបញ្ចូលយើងថ្លឹងជីងនេះឡយើងថ្លឹងទៅយើងដឹងថាអស់ប្រហែលក្រាមចេះស្ដែងអឺសូថ្ងៃយើងក្រៅដូចយើងបាត់វិញមកជីងនេះតម្លៃដូចជាកង3ឈៀងឯ35រៀលជីងនេះបើជីងមួយភេទកង80រៀលអាហ្នឹងដាក់មកយើងដាក់ប្រហែលក្រាមវាបញ្ចូល1ក្រាមវាបាត់វិញអូតូបាទនេះវាបាត់វិញខ្លួនវាអូតូទេគឺយើងនេះបាត់ខ្លួនវាអូតូអញ្ចឹងជីងជីងខ្លងកាសប្រភេទ Digital សម្រាប់បងប្អូនជាងចង់ប្រើខ្លងកាសទូតកោកាសម៉ាស៊ីនជាក់ជាពិសេសគឺកាសទូតកោហ្មងយើងខ្លងធ្វើឲ្យត្រូវបើកាសម៉ាស៊ីនជាក់អត់បញ្ហាលើខ្វះតិចបានមិនថានេះបើលើខ្វះតិចតួចមិនតិចតួចប៉ុន្តែប្រើក្រាម57ក្រាមអីយើងចាំដាក់មួយខាំអីគឺច្រៃចឹងកោវាជាក់ខ្លាំងវាកោបូស្ទ័រតិចក៏វាអត់ជាក់វាអត់កកអញ្ចឹងយើងដាក់ធ្វើម៉េចឲ្យត្រូវបើយើងចង់គៀបអំពាក៏បានមានគៀបអំពាវាអត់ស្គិតដូចថ្លឹងទេគៀបអំពាមានលឹះមានខ្វះហើយក៏វាដើរអត់ស្រួលដែរម៉ាស៊ីនអញ្ចឹងយល់ល្អយើងគួរតែទិញមួយទៅសម្រាប់បងប្អូនជាងទូតកម៉ាស៊ីនជាក់ក៏យ៉ាងដែរតាមបានដូចគ្នានេះបាទសូមអរគុណនេះមានវីដេអូប៉ុណ្ណេះខាន់ចេញវីដេអូយូរដោយសារអត់មានទូរស័ព្ទថតព្រោះតែខ្ញុំថតទៅវាញ័រអត់មាន iPhone ហ្នឹងបាទចានេះជីងខ្លាំងក្រាស់បាទអរគុណ